đường này con. Mấy con đường ấy. Surprise, mommy! It's not birthday, it's not birthday, no birthday. It's surprise! You came to breakfast today. Yes, daddy? Breathe it out, mommy. Up there. Good morning. Trang đi nôn con hay khmuối mà mới con già. Mới con đường này con. Mới con đường ấy. Despicable me 4. Wait, that wasn't really on. Like, con tâm chân ngày nay hay thêm cái đó thứ bỏ lương hay đang khao cả bỏ già trong mà đảm đem nó mới sẽ bỏ lương hay cả bỏ khao già. Mình nọt cả la lắm. Nói cho tên sẽ bỏ sân. Can we just get it, Mom? Okay. Can I get cheese? Okay, though? Okay, I can get that. Hello, hello. Are you guys excited? Yeah. Yes. Despicable Me, chàng này cứ ngay chân mình đập bồn. Okay, ta. Okay, okay. Yeah.
អលីដាមានជំនួយសួរពូមានសួរអត់មិញនៅអាយ៉ាអាយ popcorn មើលនៅសល់ហ្មងមកកតោហ្នឹងអូនៅសល់ហ្នឹងនៅសល់តិចអូខេណាឡើយទៅបន្ទប់តោះសិនយើងថតណាគាត់អូអូនមើលខ្មៅទៀតអ What? អូនទៅជិតមើលខ្មៅថ្ងៃណាគេលេងដល់9អានោះគេហឹងថៃហ្អីគេស្ទាយបេះដូងទៀតណានេះក្រុមអ្នកគ្រប់គ្រងរឿង Spectacle Me ចាពីពោតំចាញ់ហើយនេះចាអូខេតោះអូខេអស់មើលគាត់ចាណាបងបងអាលីតាអ្ហ៎ណែណែប៉ាន់នេះឈ្មោះគេដែរគាត់អើបងមិនជាលីតាដែរអូខេតាអូខេតាតាងិនតាអូខេចាឥឡូវនឹងទៅញ៉ាំគេហៅគេកុងហ្វូពេលចាចេញមកនេះម៉ោង1កន្លះហើយដល់អញ្ចឹងទៅមនុស្សរៀងច្រើនគួសមណាស់ថ្ងៃនេះថ្ងៃប្រហោះចាអូថាណាកន្លែងនេះគឺសម្បូរញ៉ាំនៅមលហើយជាន់ទី2នេះគឺជាប់កូនជាប់អីហើយគឺមានមហោគេរូបផ្សេងផ្សេងច្រើនចា៎ចានេះមកញ៉ាំនៅកន្លែងកុងហ្វូ Kitchen ចាមើលមើលថាហ្នឹងមានអីខ្លះចុះអីក៏តោះគេចាឥឡូវនឹងចូលទៅកន្លែងកូនទីចាគ្នា15នាក់ណាបែងកញ្ញាសុបឯងហ្នឹងហើយថាសុបហ្នឹងសុបអញ្ចឹងហ្នឹងហើយចឹងអានេះហើយយើងយកនេះហើយប៉ាប៉ាយកហោណាយកណាថាចង់សាច់មន់ឡងអានសាច់មន់អានេះមានគេទៅចឹងនេះអានេះស្លាមន់ហ្វូគឺគឺគី spicy មានគី spicy សុបមានកន្លែងគេមកឈុតហ្មងមកឈុតវិញចេះហ្មងឈុតអញ្ចឹងហ្មងមានតែដូចជាមកឈុតនេះដូចហ្មងអូនអាមកឈុតមកឈុតអាឈុតក្នុងរូបនេះប្រហែលអត់ឯក្នុងរូបនេះសិនក្នុងរូបនេះសិនសិនទៅ USA បងមើលទៅបន្តទៅបន្តទៅ80ញ៉ាំពណ៌80គឺយើងបានមកឈុតនេះសិនគូចាំសុខមានផ្លែនេះឥឡូវយើងយកសែនថៃដូរីហីតែសាច់តែរឿងនឹងសាច់គោហើយហើយសាច់គោអានោះហើយសាច់គោឡាវមីឡាវចាំបងយកឈុតថៃដូរីមួយឈុតណាអូនរីយកទៅឈុតទៅគេអឺម្រេចកប៉ោតបងអើយសាច់ម្ដងញ៉ាំសាច់ហ្នឹងក៏បានដែរហ្នឹងអូខេអញ្ចឹងទឹកសុំម្រេចកប៉ោតអានេះសាច់សុំថៃដូរីហើយនោះសាច់ហើយតែតោះរកតែហូបគេនេះដាំភ្លីអូដាំភ្លីរ៉ាពីកន្លែងយកមកចរាចរប្រទេសនេះមានគឺអឺថ្មីទៅថ្មីសំដៅទៅយើងហ្នឹងហើយអឺខ្ញុំអួយណាស់ដានេះមកឈុំខ្ញុំនេះអត់ខ្ញុំសាច់ទៅតែអានេះឲ្យឈុំណាបដាបាទទឹកដាក់ឈុំជាមកហើយគេហ្នឹងសេកេសជ្រូកបំពងស្រួយណាអូខេខ្ញុំចង់ឲ្យរៀបប៉ានីសចាំខ្ញុំឲ្យសបាញ់ហ្នឹងនេះយ៉ានេះក៏នេះក៏រៀបសេកេដែរនេះដូចជីរ៉ាគុំស្លឹកហ្នឹងឆ្លួយគេបងទឹកឆ្លួយនោះតាមគ្រឿងចាំយ៉ាងទៅសុខ
ាស់នេះកន្លែងទឹកគ្រូនេះគឺយើងយកខ្លួនយើងចាហើយមកទេចាសាឡាត់ត្រូអានេះនេះសំផៃទឹកទៅទឹកនេះចាយើងត្រូវឆ្មានេះនេះបាយទឹកស្លូទេចានេះទឹកទេនេះគឺមានខ្ទឹមមានអីដែរនេះមានបើមានអីចាស្ករខ្ទឹមចាអីខ្លះជើខ្លួនឯងអូគេមានប្រាប់តានេះឡើយនេះមានប្រាប់តាគេថាកូនកំងឯងគេទីយ៉ាអឺអូសែតោះពីញ៉ាំអីហើយមកលេងកន្លែងតិចចាជីទូកជីអេឡើយជីអេគេចង់ជីគេជីទូកអ្នកណាជីទូកខ្លះឥឡូវអ្នកណាជីទូកខ្លះទីពេលចង់ជីប្រហែលណែ
មកយកទៅចាសบายអត់កូនដល់ប្រជានៅណោ I don't know why I keep my hair dirty មកយកហារីមកហារីភ័យយ៉ាMy stomach was like jiggling over there. Put on Erica and put look dai yo, look dai yo. Yeah. Yeah. Oh my, it's all scary. I can't imagine the giant Zombie house. And I need ready. Are you guys ready? Zombie house.You don't want? Okay, that's mine then. Da, okay, da, okay, can I own? Kutia, Kutia, can I own? Can I own? It's fine, chat. Come on, you're not scared, right? We are scared. I'm scared too. We're more scared than you. Want to?
It's okay. It's all right. Just enjoy it. You sure? Huh? No, no, no. You're the oldest. You want to count the bears? Who else is going? Who else is going? Victor? Hey guys! What else? Châu xa ấy, Erica, toàn bong bong tới. Toàn bong bong tới miền kia. Hello? Hello? Ai cho em cho nè. Má cho mình dạc cái ai lại nó không ăn đấy. Xong rồi bột bên. À lại cho em cho. À toán cho phải không khai vậy xong. Bón khoai đây tới thật tự á. Zombie house on the clock. Đặng được chắc. Mà Erica lập tức bị hại.
ចាឥឡូវនេះវីដេអូយើងមិនដល់ទីបញ្ចប់ចាសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាយ